Welcome everyone. បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នា Look to the person next to you and say hello. បាទសូមនិយាយទៅកាន់អ្នកជិតខាងនិយាយថាសួស្ដីពីចម្ងាយ Even though we are far away, we still love each other. ទោះបីជាយើងនៅឆ្ងាយដាច់កន្ទុយផ្នែកពីគ្នាក៏យើងនៅតែស្រឡាញ់គ្នា And I love you. ខ្ញុំស្រឡាញ់អ្នករាល់គ្នា And I'm really glad you're here ហើយ tonight. ខ្ញុំសប្បាយចិត្តដែលបងប្អូនចូលរួមថ្ងៃ You know what's great about sitting in the front row? បងប្អូនដឹងមានអ្វីដែលអស្ចារ្យនៅពេលដែលយើងអង្គុយខាងមុខ The speakers are so loud. បាទដោយសារតែ speaker ចេញមកវាខ្លាំង I don't hear myself sing. ខ្ញុំអត់ឮនៅពេលដែលខ្ញុំចេញសំឡេង original របស់ខ្ញុំមក Yes, you're welcome. បាទសូមបាទសូមអរសាយអរសាយចាស់ But tonight was special. ប៉ុន្តែយប់នេះពិសេស Because even though the speakers were so loud, ទោះបីជាបាសចេញមកខ្លាំងក៏ដោយ I could hear people all around singing from behind. ខ្ញុំស្ដាប់ឮបងប្អូនដែលនៅជុំវិញច្រៀងយ៉ាងខ្លាំងពីខាងក្រៅ That's so powerful. ពិតជាមានអំណាចមែនទែន And this is such a great moment right now to be here. នេះគឺជាពេលវេលាយ៉ាងអស្ចារ្យដែលយើងនៅទីនេះ To get encouraged. ដើម្បីទទួលបានការលើកទឹកចិត្ត Because 2020 ពីព្រោះថា2020 has not been kind. បាទអត់សូវសប្បុរសឬក៏អត់សូវល្អសម្រាប់យើងទេ You know? បងប្អូនដឹងទេ It's not been so nice to us. បាទអត់សូវល្អសម្រាប់យើងទេអត់សោះ We got coronavirus. បាទជំងឺ corona And then we got no tourists. ហើយបន្ទាប់មកអត់មានភ្ញៀវទេសចរ Maybe that's good or bad. បាទ And then we have flooding. បន្ទាប់មកទឹកជំនន់ And it just seems the world gets worse and worse. យើងឃើញលោកីពិភពលោកមួយនេះកំពុងតែកាន់តែធ្លាក់ចុះហើយ And if you are feeling, man, it's so bad. បើនិយាយបើជាបងប្អូនមានអារម្មណ៍ថាមើលដូចជាអាក្រក់ពេក It may be because your hope is in the world to get better. ប្រហែលជាបងប្អូនគិតថាបងប្អូនដាក់សេចក្តីសង្ឃឹមរបស់បងប្អូនទៅលោកីថាលោកីនេះនឹងល្អប្រសើរ But hope in the world is going to always be bad. ប៉ុន្តែនៅពេលយើងដាក់សេចក្តីសង្ឃឹមទៅលើលោកីនោះនឹងធ្វើឲ្យយើងធ្លាក់ចុះលើវិញលើដើម But hope in God ប៉ុន្តែសេចក្តីសង្ឃឹមក្នុងព្រះ is always going to be good. តែងតែល្អប្រសើរ In fact, when it's hope in God តាមពិតបើសិនជាយើងដាក់សេចក្តីសង្ឃឹមក្នុងព្រះអង្គ and the world gets worse, ទោះបីជាលោកីធ្លាក់ចុះក៏ដោយ God looks even better. ព្រះអង្គកាន់តែល្អប្រសើរ So keep your eyes on ដូ God ច្នេះសូមនោះទេបដោតទៅលើព្រះជាម្ចាស់ because He is the one that's going to give us the hope. ព្រោះថាព្រះអង្គជាម្នាក់ដែលផ្ដល់ឲ្យយើងនូវសេចក្តីសង្ឃឹមយ៉ាង Nothing else. គ្មានអ្វីផ្សេងទៀត Hey, is this anyone's first time here tonight? Anyone first time? បាទបងប្អូនណាជាលើកដំបូងមកទីនេះទេមានទេ Anyone? No? Bye. Oh, welcome. Oh, welcome. Oh, welcome. បាទជំរាបសួរសូមស្វាគមន៍ Hey, we are so glad you're here. យើងពិតជាសប្បាយចិត្តសប្បាយរីករាយដែលបងប្អូនចូលរួមជាមួយយើង We are a church យើងជាក្រុមជំនុំ and we love Jesus ហើយយើងស្រឡាញ់ព្រះយេស៊ូវ and we learn from Jesus. ហើយយើងរៀនពីព្រះយេស៊ូវ And we're glad here because maybe you'll learn from Jesus too. ហើយយើងសប្បាយចិត្តបងប្អូនមកទីនេះប្រហែលជាបងប្អូននឹងរៀនជាមួយអំពីព្រះយេស៊ូវដែរ And we're in a series right now called Between Us. យើងកំពុងតែនៅក្នុងវគ្គមួយដែលយើងហៅថារវាងពួកយើង And we're not just talking about the mass ហើយយើងមិនមែនគ្រាន់តែនិយាយតែពីរឿងម៉ាស់រហូតទេ or the chairs distance. ឬក៏និយាយចម្ងាយគួរតែដាក់កៅអី We're talking about the things that get between us in relationships. បាទយើងចង់និយាយពីអ្វីមួយដែលនៅចន្លោះរវាងពួកយើងនៅក្នុងទំនាក់ទំនង What are the healthy things and what are the unhealthy things between us? តើអ្វីទៅដែលនាំឲ្យយើងមានផាសុកភាពហើយអ្វីទៅមិនល្អសម្រាប់ទំនាក់ទំនង And we talk about this because God wants healthy relationships. ហេតុអ្វីយើងនិយាយពីការនេះដោយសារតែព្រះអង្គចង់ឲ្យយើងមានទំនាក់ទំនងយ៉ាងមានសុភមង្គលឬក៏សុខសុវត្ថិភាព God who made everything, ព្រះអង្គទ្រង់បង្កើតនៅអ្វីគ្រប់បែបយ៉ាង He made you and me, ព្រះអង្គបង្កើតអ្នកហើយនឹងខ្ញុំ and He made us to want good relationships. ហើយព្រះអង្គបង្កើតយើងមកដើម្បីឲ្យមានទំនាក់ទំនងយ៉ាងល្អប្រសើរ And when He made us, ហើយនៅពេលព្រះអង្គបង្កើតយើង He knows that we are not perfect. ហើយព្រះអង្គក៏ដឹងដែរថានៅក្នុងលោកីមួយនេះយើងមនុស្សម្នាក់អត់ល្អខ្ចោះ Not because of Him, but because of us. មិនមែនដោយសារព្រះអង្គណាគឺយើង Because we make mistakes. ដោយសារយើងបង្កើតកំហុសនៅឯង We cause problems between us. បាទយើងបង្កឲ្យមានបញ្ហានៅរវាងពួកយើង Some of you have had problems with me. បងប្អូនមួយចំនួនមានបញ្ហាជាមួយខ្ញុំបាទ And I hope you still can forgive me and love me. បាទសង្ឃឹមថានៅតែអត់អន់ទោសហើយនឹងស្រឡាញ់ខ្ញុំដូចដើម Some of you had problems between each other. ប្រហែលជាបងប្អូនមួយចំនួនមានបញ្ហាជាមួយគ្នាទៅវិញទៅមក And we want to get love between us. ប៉ុន្តែអ្វីដែលយើងចង់បានគឺសេចក្តីស្រឡាញ់រវាងពួកយើង So God came to us as a man named Jesus.
ព្រះជាម្ចាស់យាងមកនៅលើផែនដីនេះក្នុងនាមជាបុរសម្នាក់ឈ្មោះព្រះយេស៊ូវ to help teach us about how to love and get love between us again. ដើម្បីបង្រៀនយើងឲ្យចេះស្រឡាញ់ហើយនឹងដាក់សេចក្តីស្រឡាញ់នៅរវាងពួកយើង And Jesus said this, ហើយព្រះយេស៊ូវទ្រង់មានបន្ទូលថា a new command I give you, បាទនេះជាបទបញ្ជាថ្មីដែលខ្ញុំផ្ដល់ឲ្យអ្នករាល់គ្នា to love one another បាទគឺស្រឡាញ់គ្នាទៅវិញទៅមក like I love you. ដូចជាខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរ You know, a lot of people say, oh, I love you. មនុស្សជាច្រើនបងប្អូននិយាយថាខ្ញុំស្រឡាញ់អ្នក But they don't have the same kind of love as God, right? ប៉ុន្តែពួកគេអត់មានសេចក្តីស្រឡាញ់ដូចជាព្រះជាម្ចាស់ទេ Not quite the same. បាទនិយាយទៅអត់ដូចតែម្ដង We need Jesus to teach us how to love better than we can love without him. យើងត្រូវការព្រះយេស៊ូវគ្រីស្ទបង្រៀនយើងឲ្យចេះស្រឡាញ់ដូចជាព្រះអង្គជាឲ្យចេះស្រឡាញ់ច្រើនជាងយើងចេះរៀនស្រឡាញ់ឥឡូវ And when we love and like Jesus, នៅពេលដែលយើងចេះរៀនស្រឡាញ់ដូចជាព្រះយេស៊ូវគ្រីស្ទ he teaches us how to talk to each other. ព្រះអង្គក៏បង្រៀនយើងអំពីរបៀបដែលអាចនិយាយចំពោះគ្នាទៅវិញទៅមក So today we're going to talk about how to communicate with power. ថ្ងៃនេះយើងចង់និយាយពីប្រធានបទថាការប្រស័យតាក់ទងដោយមានឥទ្ធិពល Communication is a powerful thing when it's with God. បាទការប្រស័យតាក់ទងគឺជាអ្វីមួយដែលមានអំណាចជាពិសេសជាមួយនឹងព្រះអង្គ The opposite of communication is misunderstandings. បាទផ្ទុយពីការប្រស័យតាក់ទងគឺជាការយល់ច្រឡំ You know, I have had misunderstandings before. បងប្អូនខ្ញុំមានការយល់ច្រឡំឬក៏ការមិនយល់ពីមុនមក When I was in college, កាលពីខ្ញុំនៅមហាវិទ្យាល័យ they were painting the walls. បាទគេនៅពេលនោះគេចាប់ផ្ដើមផាតពណ៌ជញ្ជាំងថ្មី And I had eaten some food that was not so good on the stomach. ហើយពេលនោះខ្ញុំញ៉ាំអាហារមួយដែលធ្វើឲ្យពោះខ្ញុំមិនស្រួល You know where I'm going? បងប្អូនដឹងថាខ្ញុំទៅណាឯង I'm going to the bathroom. ប្រកាសណាទៅបន្ទប់ទឹក So I'm going there. So I run to the restroom. បាទខ្ញុំក៏ដាក់មេប្រៃទៅកន្លែងបន្ទប់ទឹក And I sit down. ហើយខ្ញុំក៏អង្គុយចុះ And I look over. ហើយខ្ញុំបានមើល And I notice there's women's shoes over there. ហើយខ្ញុំមើលគៀនខ្ញុំឃើញមានស្បែកជើងនារី And I say, I think I'm in the wrong room. ហើយខ្ញុំគិតថាខ្ញុំនៅបន្ទប់មួយដែលច្រឡំ And I was so embarrassed ពេលនោះបងប្អូនអើយ because I misunderstood. អាម៉ាស់មែនទេ Because I misunderstood. ដោយសារតែខ្ញុំយល់ខុស Because they took the signs off. ដោយសារគេដកអាផ្លាកសញ្ញាចេញ And I just didn't pay attention. ហើយខ្ញុំអត់បានផ្ដោតអារម្មណ៍ដែរ So I waited and I waited. ហើយខ្ញុំនេះចាំឡើយ And I thought no one was in the room. ខ្ញុំគិតថាគ្មានណានៅបន្ទប់ទឹកទេ And I opened the door. ខ្ញុំបើកទ្វារ And there's 3 women waiting for me like បាទ this. តែនារី3នាក់នៅខាងមុខនៅខាងក្នុង And say, we got you. គេថាចាប់បានហើយ I'm so sorry. ហើយខ្ញុំ It was the worst moment. បាទគឺជាពេលវេលាមួយដែរអូយបងប្អូន We all have moments of misunderstanding. បាទយើងទាំងអស់គ្នាមានខណៈពេលមួយក្នុងជីវិតរបស់យើងតែងតែមានការយល់ច្រឡំ And I hate them. ហើយខ្ញុំអត់ចូលចិត្តទេ I do not like these times. ខ្ញុំស្អប់មែនទែន I don't like it when I'm misunderstood. ខ្ញុំអត់ចូលចិត្តនៅពេលដែលខ្ញុំមិនយល់ពីអ្វីមួយ And I don't like to be misunderstood. ហើយខ្ញុំក៏មិនចង់ឲ្យអ្នកណាមិនយល់ពីខ្ញុំដែរ And I don't like when I don't understand you. ហើយខ្ញុំអត់ចូលចិត្តនៅពេលដែលខ្ញុំមិនយល់ពីអ្វីពីបងប្អូនដែរ And the goal of communication is to understand. ហើយគោលដៅនៃការប្រស័យទាក់ទងគឺដើម្បីយល់ You know, there's good examples of this. បាទមានឧទាហរណ៍មួយល្អ Like, you know, at a teacher, ដូចជានៅពេលដែលយើងទៅរៀនជាមួយនឹងគ្រូ with a student, you should listen to each other. ជាមួយសិស្សយើងត្រូវចេះរៀនស្ដាប់ពីគ្នាទៅវិញទៅមក But when you don't listen, ជាពិសេសនៅពេលយើងជាសិស្សយើងអត់ស្ដាប់ the student falls asleep. អត់សំទោសបើយើងគ្រូអត់ស្ដាប់សិស្សនឹងគេង It's not interesting. អត់ចាប់អារម្មណ៍ទៀតទេ Or it can be like, what else did I have? It could be like at work. ឬក៏កន្លែងការងារ You know, at work, you're supposed to listen to your coworkers and your boss. បាទយើងត្រូវស្ដាប់ទៅកាន់គ្នាទៅវិញទៅមកធ្វើការជាមួយគ្នាឬក៏ចៅហ្វាយ But we don't always listen to them. ប៉ុន្តែពេលខ្លះយើងអត់សូវស្ដាប់ពីគ្នា And we ដែរ think, I don't care what they say. ហើយយើងក៏អត់ខ្វល់ហើយគាត់និយាយទៅ Have you worked with people like this? Don't raise your hand if you work with me. ធ្លាប់ធ្វើការជាមួយមនុស្សបែបហ្នឹង You know, or perhaps you have friends. ឬក៏បងប្អូនមានមិត្តភ័ក្តិ Friends you should pay attention to. តើមិត្តភ័ក្តិដែលយើងគួរតែមានចំណាប់អារម្មណ៍ចំពោះគាត់ពេលខ្លះ Look them in the eye. បាទមើលភ្នែកទល់ភ្នែក Listen to them. ស្ដាប់នៅអ្វីដែលគាត់និយាយ You know, we think about other things, but no, I'm focused on you. ពេលខ្លះយើងគិតពីរញ៉េពីអ្វីផ្សេងតែយើងចង់ផ្ដោត Instead, we get distracted by our phones. បាទពេលខ្លះយើងក៏ផ្ដោតចង់និយាយថាទទួលបានការរំខានពីទូរស័ព្ទ And we don't know the other person very well. ហើយនៅពេលដែលយើងផ្ដោតទៅ
ទៅលើការនោះហើយយើងអត់សូវស្គាល់អ្នកដែលនៅមុខយើង Our culture now has so much information. When someone's talking to you, it's hard to always focus on them. ឥឡូវនេះយើងទទួលបានព័ត៌មានច្រើនពេលខ្លះនៅពេលអ្នកណាម្នាក់និយាយមកកាន់យើងត្រូវការផ្ដោតទៅលើគាត់ And sometimes we even focus on our phones so much. ពេលខ្លះយើងផ្ដោតទៅលើខាងក្រៅហើយនៅពេលដែលយើងផ្ដោតជាពិសេសលើទូរស័ព្ទយើងខ្លាំងពេក We even miss opportunities for love. យើងចាប់ផ្ដើមបាត់បង់ឱកាស Because we're so focused on the phone. ដោយសារតែយើងផ្ដោតលើទូរស័ព្ទច្រើនពេក Because we're not focused with what's in front of us. ដោយសារយើងអត់ផ្ដោតនៅអ្វីដែលនៅចំពោះមុខនេះ And there's a lot of amazing single people here. ហើយបងប្អូនមើលទៅអ្នកដែលនៅលាវច្រើនណាស់ Right, single people? ខាងមុខត្រូវអត់បងប្អូន All right, there we go. See, now you know who you are. Talk to each ស្គាល់ other. ហើយនោះឃើញបងប្អូនបាទរៀនស្គាល់គ្នាទៅ And in marriage, បាទនៅក្នុងអាពាហ៍ពិពាហ៍ we should listen to our spouses. យើងត្រូវការរៀនស្ដាប់ពីគ្នាទៅវិញទៅមកចឹងយើងគូ I heard a few women say, yes! បាទខ្ញុំឮបាទបងប្អូនជាស្ត្រីមួយចំនួនបាទចាអើច្រឡំបាទ But instead of listening to each other, បាទជំនួសដោយការស្ដាប់ពីគ្នាទៅវិញទៅមក we think, no, I'm right. យើងតែគិតថាខ្ញុំត្រូវ You should listen to me. បងឯងគួរស្ដាប់ខ្ញុំ I don't need to listen to you. ឬក៏ខ្ញុំមិនចាំបាច់ស្ដាប់ពីអ្នកទេ And we don't have understanding. ពេលនោះយើងអត់មានការយល់ពីគ្នា But with misunderstanding, ជាមួយនឹងការដែលយល់ច្រឡំពីគ្នា communication is the key. ចង់ប្រាប់បងប្អូនថាការប្រស័យទាក់ទងគឺជាកលឹះឬក៏ជាកូនសោ A misunderstanding is like this door. បាទការយល់ច្រឡំឬក៏មិនយល់ពីគ្នាដូចជាទ្វារមួយនេះ When you misunderstand, you can't, it's like a block. នៅពេលដែលបងប្អូនអត់យល់ដូចជាវាជាទ្វារមួយដែលបិទយើងអញ្ចឹង And you can't connect with the person. បងប្អូនមិនអាចតបជាប់ជាមួយម្នាក់ទៀត You feel like even though they might be close to you, they feel far away. ទោះបីជាបងប្អូនមានអារម្មណ៍ថាគាត់នៅជិតក៏ដោយប៉ុន្តែនៅតែមានអារម្មណ៍ថាឆ្ងាយ But when you choose communication, ប៉ុន្តែនៅពេលបងប្អូនជ្រើសរើសក្នុងការប្រស័យទាក់ទង you get the key to unlock the door. បងប្អូនទទួលបានកូនសោដើម្បីបើកទ្វារ And then, បន្ទាប់មក hey, you're together again. បាទនៅជាមួយគ្នាទៀតបាទ Communication is the key. ការប្រស័យទាក់ទងគឺជាកលឹះឬក៏ជាកូនសោ God gave us the skills to communicate with power. ព្រះអង្គផ្ដល់ឲ្យយើងនូវជំនាញដើម្បីយើងប្រស័យទាក់ទងដោយមានឥទ្ធិពល And we're going to look into these skills that God wants us to have. ហើយយើងចង់សម្លឹងមើលទៅលើការជំនាញដែលព្រះអង្គចង់ឲ្យយើងមាន And no matter who you are, ទោះបីជាបងប្អូនជាអ្នកណាក៏ដោយ or where you came from, ឬក៏បងប្អូនមកពីណាក៏ដោយ maybe God wants to teach you something tonight ប្រហែលជាព្រះអង្គចង់បង្រៀនអ្វីមួយទៅកាន់បងប្អូននៅយប់នេះ that will help you. ដែលនឹងជួយបងប្អូន You know, as I prepared this message, បងប្អូននៅពេលដែលខ្ញុំរៀបចំព្រះបន្ទូលនេះ I kept thinking, oh, this is so for me, no one else. This is just for បាទ me. ខ្ញុំតែគិតរហូតថាព្រះបន្ទូលនេះសម្រាប់ខ្ញុំបាទគ្មានឲ្យអ្នកណាតែគឺខ្ញុំតែម្ដង And if anyone gets anything, it's going to be me. បាទបើសិនជាបងប្អូនអត់មានណាទទួលទេគឺខ្ញុំសម្រាប់ខ្ញុំដែរ Tonight, I pray, God, you get the same as I got. បាទខ្ញុំអធិដ្ឋានថាយប់នេះបងប្អូននឹងទទួលបានដូចគ្នា The first thing to communicate, we need to listen. បាទចំណុចមួយដែលយើងត្រូវរៀនក្នុងការប្រស័យទាក់ទងគឺស្ដាប់ This sounds easy. បាទបើយើងនិយាយទៅដូចជាងាយស្រួល Oh, I can listen. បាទខ្ញុំអាចស្ដាប់បាន I got 2 ears, ខ្ញុំមានត្រចៀកពីរ and they somewhat work. បាទនិយាយទៅដំណើរការល្អ But to listen, we need to earn the right to be heard. បាទដើម្បីយើងចេះរៀនស្ដាប់ល្អគឺចង់និយាយថាយើងត្រូវការចេះនិយាយនៅអ្វីមួយដើម្បីឲ្យល្អឲ្យគេចេះរៀនស្ដាប់ដែរ Earning the right to be heard means I take time to not just listen but understand you. ការនេះចង់មានន័យថាខ្ញុំចង់ចំណាយពេលដើម្បីស្ដាប់ដើម្បីយល់ពីអ្នក When I was a pastor in a church in America, នៅពេលដែលខ្ញុំធ្លាប់ជាគ្រូបង្រៀននៅប្រទេសអាមេរិក we would have missionary or people come by and tell us what to do. តែតែមានក្រុមបេសកជនគាត់មកហើយគាត់តែប្រាប់យើងនៅអ្វីដែលយើងគួរធ្វើ And then they would leave the next day. ហើយនៅថ្ងៃបន្ទាប់គាត់ត្រឡប់ទៅវិញ They were not members of the church. ពួកគាត់មិនមែនជាសមាជិកនៅក្នុងក្រុមជំនុំយើង They didn't understand our church. ពួកគេអត់សូវយល់ពីអ្វីដែលនៅក្នុងក្រុមជំនុំ But yet they would have all the opinions to try to fix me. ហើយពួកគាត់មានគ្រប់ទាំងគំនិតយោបល់ជាច្រើនដើម្បីព្យាយាមនិងផ្ដល់មតិយោបល់ហើយនឹងកែតម្រូវ They didn't earn the right to be heard by me. តែពិតពួកគេអត់បានរៀនក៏จะនិយាយធ្វើអ្វីដែលឲ្យខ្ញុំគួរតែចង់ស្ដាប់ But some of my friends here now in this church, ប៉ុន្តែបងប្អូនមួយចំនួនដែលជាមិត្តភក្តិរបស់ខ្ញុំនៅក្នុងក្រុមជំនុំនេះ I know them. ខ្ញុំស្គាល់គាត់ I make time with them. ខ្ញុំបានចំណាយពេលជាមួយគាត់ I sit down and I say, I want to know what you think. I want to know what you think. ខ្ញុំអង្គុយជាមួយគាត់ខ្ញុំចង់និយាយថាខ្ញុំចង់ដឹងថាតើអ្នកគិតយ៉ាងម៉េចអ្នកគិតយ៉ាងម៉េច Because I know you're in this church ព្រោះតែខ្ញុំដឹងថាអ្នកនៅក្នុងក្រុមជំនុំមួយ and នេះ you're committed.
ហើយគាត់បានបដិញ្ញាចិត្តនៅទីនេះ And even if it's a bad sermon, ទោះបីជាការដែលបង្រៀនមិនល្អ or the worship band goes bad, ឬក៏ក្រុមថ្វាយបង្គំគាត់លេងខុសទាំងអស់ next week I know you're going to be here ខ្ញុំដឹងថាសប្តាហ៍ក្រោយអ្នកក៏នឹងមកដែរ to help me. ដើម្បីជួយខ្ញុំ And those people I listen to. ហើយមនុស្សទាំងនោះហើយដែលជាមនុស្សដែលខ្ញុំគួរស្ដាប់ Earning the right to be heard means you make time to commit to the person. បាទការដែលយើងទទួលបានឬក៏រៀនដើម្បីឲ្យអ្នកដទៃគួរចង់ស្ដាប់នឹងមានន័យថាយើងចំណាយពេលមួយគាត់ To not fix them, មិនមែនថាយើងចង់កែតម្រូវ but to understand them. ប៉ុន្តែដើម្បីយល់ We're so quick to say, oh, you should do this and you should do this. យើងម្នាក់លឿនមែនទែននៅពេលដែលយើងស្ដាប់ហើយគួរតែធ្វើចេះ Instead of listening to the person, ជំនួសដោយការអង្គុយឲ្យស្ដាប់ពីគាត់ just to understand their heart. គឺគ្រាន់តែដើម្បីយល់ពីចិត្តរបស់គេ And we have a video. យើងមានវីដេអូមួយ Would you guys like to see a video? បងប្អូនចង់ឃើញវីដេអូហ៎ Yeah? បាទ Yes? Okay. Let's show a video about listening. តោះនិយាយមើលវីដេអូពីការស្ដាប់ អូនមានអារម្មណ៍ថាដូចជាមានសម្ពាធបងឯងដឹងអត់អូនមានអារម្មណ៍ថាដូចជាគ្រប់យ៉ាងវានៅលើតែអូនម្នាក់វាដូចជាពិបាកហើយមិនឆ្លាស់ពីខួរក្បាលសោះហ្មងហើយវាអត់ឈប់សោះហ្មងអូនអត់ដឹងថាវានឹងអាចឈប់ឬក៏អត់ទេតែរឿងនេះធ្វើអូនខ្លាចបំផុតមិនដឹងថាត្រូវឈប់នៅថ្ងៃណាអូនមានដៃគោលនៅជាប់ថ្ងាសអូនឯងវាមិនមែនមកពីរឿងដៃគោលទេអូនប្រកាសហើយមែនទេព្រោះបងច្បាស់មែនតើបើសិនអូនដកវាកុំព្យាយាមដោះស្រាយវាមើលបងមិនមែនព្យាយាមដោះស្រាយទេប៉ុន្តែបងគ្រាន់តែចង់និយាយថាប្រហែលមកពីដៃគោលនោះទេដែរបងឯងតែអញ្ចឹងតែចង់ផ្ដល់មតិយោបល់ពេលអូនគ្រាន់តែចង់ឲ្យបងឯងស្ដាប់អូនឃើញអត់បងគិតថាអូនមិនមែនត្រូវការឲ្យបងស្ដាប់ទេប៉ុន្តែអូនត្រូវការដកដៃគោលនឹងចេញព្រោះឃើញអត់បងឯងអត់ស្ដាប់អូនសោះអូខេបងស្ដាប់ក៏បានដែរពេលខ្លះវាដូចជាមានអារម្មណ៍ថាឈឺប៉ុន្តែអូនអត់ដឹងថាមកពីមូលហេតុអីហើយជប់ឡើងអូនគេអត់ដែរលក់សោះហើយគ្រប់អាវដែលអូនពាក់ប្រហោងទាំងអស់ស្ដាប់ទៅវាពិតជាពិបាកណាស់សម្រាប់អូនអរគុណណាស់ដែលបងយល់ចិត្តអូនអូយឃើញអត់បើសិនជាអូនកុំWe want to be understood យើងម្នាក់ចង់ឲ្យគេយល់ more than we want to be fixed លើពីការដែលគេកែតម្រូវទៅទៀត I have so many problems in my life ខ្ញុំមានបញ្ហាជាច្រើនក្នុងជីវិត I am a mess ខ្ញុំរញ៉េរញ៉ៃ You can easily point out all my mistakes បងប្អូនងាយស្រួលម្ដងមើលឃើញនេះកំហុសរបស់ខ្ញុំ I can help you actually you probably will miss some បាទខ្ញុំក៏អាចចង់និយាយថាខ្ញុំអាចជួយអ្នកបើសិនជាអ្នកខកខានអីវិញមួយ But what I really want ប៉ុន្តែសម្រាប់ខ្ញុំនៅអ្វីដែលខ្ញុំចង់បាន is to be understood គឺដើម្បីឲ្យគាត់យល់ People around you មនុស្សដែលនៅជុំវិញបងប្អូន want to be understood ចង់ឲ្យបងប្អូនយល់ more than they want to be fixed លើសជាងបងប្អូនកែតម្រូវពេលខ្លះ It says in the Bible នៅក្នុងគម្ពីរបានចែងថា be quick to listen ម្នាក់សូមប្រុងប្រយ័ត្នស្ដាប់ to speak កុំប្រញាប់និយាយ slow to get angry កុំប្រញាប់ខឹង You know, sometimes I start to talk បងប្អូនពេលខ្លះខ្ញុំចាប់ផ្ដើមនិយាយ and I start to explain a problem to somebody ខ្ញុំចាប់ផ្ដើមព្យាយាមបញ្យល់បញ្ហាទៅកាន់នរណាម្នាក់ and then soon I get more emotional បន្ទាប់មកនៅពេលដែលខ្ញុំបញ្ចេញអារម្មណ៍បន្ថែម and I get angry ខ្ញុំចាប់ផ្ដើមខឹង because I'm talking about the problem ព្រោះថាខ្ញុំចាប់និយាយពីបញ្ហា that someone else has ដែលអ្នកណាផ្សេងទៀតនិយាយ But the Bible says be quick to listen ប៉ុន្តែសូមម្នាក់ប្រុងប្រយ័ត្នស្ដាប់ You have 2 ears យើងទាំងអស់គ្នាមានត្រចៀកម្នាក់ពីរ and 1 mouth មាត់មួយ So listen twice as much បាទសូមស្ដាប់ឲ្យបានច្រើន We need to understand and take time for each other យើងត្រូវការរៀនយល់ហើយនឹងចំណាយពេលចំពោះគ្នាទៅមក The people that we want to be close to us ជាពិសេសមនុស្សដែលយើងចង់ឲ្យគាត់ជិតស្និទ្ធជាមួយយើង To listen to them គឺស្ដាប់ពីគាត់ It will change things នៅពេលដែលយើងធ្វើអញ្ចឹងយើងនឹងចាប់ផ្ដើមផ្លាស់ប្ដូរអ្វីមួយ and bring us closer together ហើយនឹងនាំឲ្យយើងកាន់តែជិតស្និទ្ធ When we think of famous people នៅពេលដែលយើងគិតពីអ្នកណាម្នាក់ដែលល្បីល្បាញ You know, like we think of the prime minister ឧទាហរណ៍ថាដូចជានាយករដ្ឋមន្ត្រី He talks a lot គាត់និយាយច្រើន Or other people in the news ឬក៏អ្នកដែលនៅក្នុងផ្សាយព័ត៌មាន They're famous because they talk a lot ពួកគាត់ល្បីដោយសារគាត់និយាយច្រើន
But there's not such a thing as a famous listener. តែយើងមិនដែលឮទៅអសោះអ្នកដែលល្បីខាងស្ដាប់ But actually, there is one person that is the most famous listener in the world. តាមពិតមានម្នាក់ដែលគាត់គឺជាម្នាក់ដែលល្បីល្បាញខាងការដែលស្ដាប់បំផុត It's God. បាទព្រះជាម្ចាស់ God listens all the time. ព្រះអង្គទ្រង់ស្ដាប់គ្រប់ពេល He's even listening to your thoughts right now. ព្រះអង្គក៏កំពុងតែស្ដាប់ពីគំនិតបងប្អូនមានឥឡូវនេះដែរ God is the perfect example of a listener. ព្រះអង្គគឺជាគំរូយ៉ាងអស្ចារ្យពីអ្នកដែរ God who made everything. ព្រះអង្គបង្កើតអ្វីគ្រប់បែបយ៉ាង Died for our sins. សគត់សម្រាប់អំពើបាបយើង Has every right to be heard. ព្រះអង្គមានសិទ្ធិដើម្បីនឹងអាចស្ដាប់ Chooses to listen to you more than speak. ជ្រើសរើសក្នុងការព្រះអង្គមានសិទ្ធិក្នុងការនិយាយប៉ុន្តែព្រះអង្គជ្រើសរើសក្នុងការស្ដាប់នៅអ្វីដែលបងប្អូននិយាយ Because the way God listens to us ព្រោះថារបៀបដែលព្រះអង្គស្ដាប់មកយើង is with love. គឺដោយសេចក្តីស្រឡាញ់ Listen with love to people. បាទស្ដាប់ដោយសេចក្តីស្រឡាញ់ដោយចិត្តស្រឡាញ់ Don't just open your ears to somebody, but open your heart. មិនគ្រាន់ត្រឹមតែបើកត្រចៀកសម្រាប់អ្នកណាម្នាក់ទេបើកចិត្តសម្រាប់គេដូចគ្នា Really try to connect with somebody. បាទព្យាយាមនឹងតបភ្ជាប់ជាមួយអ្នកណាម្នាក់ It's not just hearing their words, មិនមែនគ្រាន់តែស្ដាប់ឮពាក្យរបស់គេ but it's understanding their emotions and their present, their heart. ប៉ុន្តែយល់ពីអារម្មណ៍គេផង It's never about the problem. It's about knowing them. ប៉ុន្តែពេលខ្លះមិនមែននិយាយទៅពីកំហុសទេប៉ុន្តែពីការដែលយើងអាចស្គាល់គាត់ And then after you understand them, ហើយនៅពេលដែលបងប្អូនយល់ពីគាត់ហើយ then you can begin to help them. បងប្អូននឹងចាប់ផ្ដើមចេះជួយគាត់បាន And God gives a good example of this. ហើយព្រះអង្គផ្ដល់ឲ្យយើងនូវគំរូមួយយ៉ាងអស្ចារ្យ God actually said to the people, ព្រះអង្គតាមពិតនិយាយទៅកាន់មនុស្សទាំងអស់ "Come close to me. ចូលមកឲ្យខ្ញុំ Listen ហើយនឹងស្ដាប់ that you may live." នឹងដើម្បីឲ្យអ្នកអាចមានជីវិត God is saying, "Give me your ear, ព្រះអង្គចង់មានព្រះបន្ទូលថាចូលត្រង់ចូលស្ដាប់ but also come to me." ក៏ដូចគ្នាព្រះអង្គថាមកឲ្យខ្ញុំ This shows a sign of God doesn't want to just us to hear him, but be close to him. កន្លែងនេះព្រះអង្គចង់បង្ហាញថាមិនចង់ឲ្យគ្រាន់តែយើងស្ដាប់ពីព្រះអង្គហើយប៉ុន្តែមកជិតព្រះអង្គដែរ Because when we listen with love, it gives us the healthy, good relationships we need. ព្រោះតែកាលណាដែលយើងស្ដាប់ដោយចិត្តស្រឡាញ់នោះយើងនឹងចាប់ផ្ដើមមានទំនាក់ទំនងមួយយ៉ាងល្អប្រសើ And រ when we begin to listen to others, ហើយបាទនៅពេលដែលយើងចាប់ផ្ដើមស្ដាប់ចំពោះអ្នកណាម្នាក់ទៅ just កាន់ like អ្នកណាម្នាក់ it says here, it brings life. នៅក្នុងគម្ពីរក៏ចែងដូចគ្នាថាការដែលស្ដាប់នាំមកនូវជីវិត Listening to others brings life to us. បាទស្ដាប់ទៅអ្នកណាម្នាក់ក៏អាចផ្ដល់នូវជីវិតយ៉ាងល្អប្រសើរមកយើងដែរ When I listen to my wife, នៅពេលដែលខ្ញុំស្ដាប់ទៅកាន់ប្រពន្ធខ្ញុំ it brings life to me. គឺផ្ដល់នូវជីវិតមួយមកកាន់ខ្ញុំ You know, my wife just left for Battambang today. ប្រពន្ធខ្ញុំទៅបាត់ដំបងថ្ងៃនេះ And she took my son with her. គាត់បាននាំកូនប្រុសខ្ញុំទៅជាមួយ Not because she's mad at me. មិនមែនថាគាត់ខឹងមួយខ្ញុំរត់ចោលទេណា Just to clarify, she's going to teach at another church in Battambang. គាត់ទៅបង្រៀននៅព្រះវិហារមួយនៅបាត់ដំបង And when she left, my daughter is staying with me. នៅពេលដែលគាត់ទៅកូនស្រីរបស់ខ្ញុំនៅជាមួយខ្ញុំ And now she gets dad all to herself. ហើយបន្ទាប់នេះគាត់ទទួលបានប៉ា 100% នៅតែគាត់ដែរ And it's that focused time with just her and I. គឺជាពេលវេលាដែលគាត់ផ្ដោតគាត់ជាមួយនឹងខ្ញុំ And we had some friends over for lunch. ហើយយើងមានមិត្តភក្តិមួយចំនួនគាត់មកញ៉ាំអាហារថ្ងៃត្រង់ But then they left. ហើយនៅពេលដែលគាត់ទៅវិញ And Anna Jack got this big smile. ហើយកូនមកខ្ញុំអាណាចាក់គាត់ញញឹមញញតែម្ដង Now we get to play games. បើយើងដល់ម៉ោងលេងហ្គេម Now I start going over my message with her. I said, first I want to give you my sermon. So she's already heard this. ហើយតែខ្ញុំប្រាប់គាត់ថាឥឡូវនេះប៉ាចែកចាយព្រះបន្ទូលសម្រាប់យប់នេះសិននៅកូនឯងស្ដាប់ And every point I make, she makes 2 more. ហើយបាទរាល់ចំណុចដែលខ្ញុំមានសម្រាប់គាត់បន្ថែមឲ្យទៀត But it's the connection, being together. តែប៉ុណ្្នេះគឺជាចំណងនៃការដែលយើងតបជាប់ជាមួយគ្នា That's the kind of listening that we should do. នេះគឺជារបៀបដែលយើងគួរតែធ្វើនិយាយពីការស្ដាប់ It's not a checklist. មិនមែនគ្រាន់តែជាអ្វីមួយដែលយើងត្រូវគ្រិះយកទេ Okay, you talk, now I talk. Now you talk, now I talk. ដែលនិយាយថាអូខេគាត់និយាយចប់ខ្ញុំនិយាយម្ដង No, it's a listening to love them, to understand them. បាទអត់ទេគឺជាការនិយាយដោយចិត្តស្រឡាញ់ការស្ដាប់ដោយចិត្តស្រឡាញ់ So how do we do this listening? សំណួរសួរថាតើយើងអនុវត្តការស្ដាប់បែបនេះដោយរបៀបណា How to listen this way? តើយើងអាចស្ដាប់ដោយរបៀបណា First, we need to give the time. មុនដំបូងគឺការចំណាយពេល
You got to make time to listen to people. បងប្អូនត្រូវការចំណាយពេលដើម្បីស្ដាប់ទៅកាន់អ្នកណាម្នាក់ We are all busy. យើងទាំងអស់គ្នារវល់ We all have a lot to do. យើងមានអ្វីច្រើនត្រូវធ្វើ But in my small group, ប៉ុន្តែនៅក្នុងក្រុមតូចរបស់ខ្ញុំ I choose to make time to listen to the people there. ខ្ញុំជ្រើសរើសពេលដើម្បីស្ដាប់ទៅកាន់ពួកគាត់ដែលចូលរួម And we read the Bible together. យើងអានព្រះគម្ពីរជាមួយគ្នា And then we ask a question. ហើយយើងសួរសំណួរទៅគ្នា And we have so much fun hearing each other's ideas and ហើយ thoughts. ពេលនោះយើងមានពេលវេលាសប្បាយនៅពេលយើងស្ដាប់គំនិតពីគ្នាទៅវិញទៅមក But you make time for it. ប៉ុន្តែបងប្អូនត្រូវការចំណាយពេល Listening doesn't just happen by accident. You have to make time to do this. បាទការស្ដាប់មិនមែនគ្រាន់តែយើងស្ដាប់លឺដោយការចៃដន្យប៉ុន្តែជាការដែលយើងប្រើប្រាស់ពេលវេលា The next thing you need is you need to make sure that you're focused. ចំណុចទី2គឺយើងត្រូវប្រកាសថាយើងបដោតអារម្មណ៍ That you actually look each other eye to eye and you don't have the phone out. ដែលយើងត្រូវការមើលភ្នែកទល់ភ្នែក Oh yeah, that's មិនមែនយកទូរស័ព្ទចេញនិយាយទៀតនិយាយទៀត Who likes that? It's អ្នកណាគេចូល so ចិត្តបែបហ្នឹង annoying. Turn the phone off, put it away. បោះចោលទូរស័ព្ទ And the last thing that's really important បាទចំណុចចុងក្រោយដែលសំខាន់ is you might think I would listen to people but they're so boring. បើជាបងប្អូនគិតថាខ្ញុំចង់ស្ដាប់ពីគេដែរប៉ុន្តែគេអូគួរឲ្យធុញ And they never have anything good to say. គេមិនដែលមានអីល្អនិយាយទេ Then I want to encourage you, ask good questions. ប៉ុន្តែខ្ញុំមានចំណុចមួយសម្រាប់បងប្អូនសូមសួរសំណួរល្អៗទៅគាត់វិញ The right question សំណួរដែលត្រឹមត្រូវ gives somebody the power to say and help you understand. ដើម្បីផ្ដល់អំណាចទៅកាន់អ្នកណាម្នាក់និយាយចេញមកដើម្បីឲ្យយើងយល់ I love good questions. ខ្ញុំចូលចិត្តសំណួរល្អៗ What is God saying to you today? តើព្រះអង្គមានព្រះបន្ទូលអ្វីខ្លះមកកាន់អ្នកថ្ងៃនេះ What is your life story? ហើយជឿរឿងរ៉ាវនៅក្នុងជីវិតរបស់អ្នកយ៉ាងម៉េចដែរ What makes you happy in life? តើអ្វីទៅដែលធ្វើឲ្យអ្នកសប្បាយនៅក្នុងជីវិត What is your culture like where you're from? តើវប្បធម៌របស់អ្នកយ៉ាងម៉េចដែរអ្នកមកពីណា The right questions សំណួរដែលត្រឹមត្រូវ can unlock the best friendships. យើងអាចដោះស្រាយឬក៏អាចបើកជាគន្លឹះបើកនៅទំនាក់ទំនងមួយដែលមិន And I've really experienced these things in my personal life. ខ្ញុំមានបទពិសោធន៍ពីការទាំងអស់នេះនៅក្នុងជីវិតផ្ទាល់ខ្លួន When I make time, នៅពេលដែលខ្ញុំបង្កើតពេលវេលា I focus on the person ខ្ញុំផ្ដោតទៅលើភាគីម្ខាង and ទៀត I ask the right ហើយខ្ញុំ questions. សួរនៅសំណួរដែលត្រឹមត្រូវ I get amazing friendships out of this. ហើយខ្ញុំទទួលបានមិត្តភាពយ៉ាងល្អចេញពីការនេះ And I want to encourage you, if you see one of these things and you think, I'm not good at that, ហើយខ្ញុំលើកទឹកចិត្តបងប្អូនបើសិនជាបងសូមបងប្អូនបានមើលឃើញពីចំណុចទាំងនេះបើសិនជាបងប្អូនគិតថាខ្ញុំអត់សូវល្អពីចំណុចនេះ it takes zero skill. កន្លែងនេះបងប្អូនវាអត់ត្រូវការជំនាញអីទេ Anyone can do these. គ្រប់គ្នាអាចធ្វើបាន So after we listen, ដូច្នេះបន្ទាប់ពីយើងស្ដាប់ហើយ we then have to begin to speak. យើងក៏ចាប់ផ្ដើមរៀននិយាយ You know, we can't just listen to the person talk, say, ហើយយើងមិនអាចគ្រាន់តែស្ដាប់ការរៀនស្ដាប់មិនមែនទេ and nothing. តែបន្ទាប់មកស្ងាត់តែជ្រាប That will not be a good friendship. បាទមិនមែនជាមិត្តភាពដ៏ល្អបើគ្រាន់តែប៉ុណ្ណឹង Yeah, but communication is listening and speaking. បាទការប្រស័យតាក់ទងគឺការស្ដាប់ហើយនិយាយទៅវិញ If you're going to speak, say something worth hearing. បើសិនជាបងប្អូនចង់និយាយសូមនិយាយនៅអ្វីដែលគេចង់ស្ដាប់ Don't just talk to តែគួរចង់ talk, ស្ដាប់មិនគ្រាន់តែនិយាយមក blah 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 but say something that's good to hear for someone else. ប៉ុន្តែនិយាយអ្វីមួយដែលគេគួរចង់ស្ដាប់ When we were at 180, we started to do small groups. កាលពីយើងនៅក្នុងក្រុម180យើងចាប់ផ្ដើមបង្កើតក្រុមតូច And we made the teenagers, we had questions for them. បាទ180ក្រុមយុវជនណាបងប្អូនយើងមានជាក្រុមតូចបន្ទាប់ពីកម្មវិធី And what I liked about this time, ហើយអ្វីដែលខ្ញុំចូលចិត្តពីពេលនេះពេលវេលាមួយនេះ you could feel the joy in the youth getting to share. ដែលបងប្អូនទទួលបានអារម្មណ៍នៃអំណរនៅពេលដែលយុវជនទាំងនោះគាត់មានពេលវេលានឹងការចែកចាយ And then the leader would begin to share as well. ហើយបន្ទាប់មកអ្នកដឹកនាំក៏ចាប់ផ្ដើមចែករំលែកទៅពួកគាត់ដែរ And begin to help guide them in what they're thinking about. ហើយដើម្បីជួយពួកគាត់នឹងដឹកនាំពួកគាត់នៅរាល់អ្វីដែលគាត់គិត And you can feel the excitement in their hearts. ហើយបងប្អូនចាប់ផ្ដើមទទួលឃើញយល់ពីអារម្មណ៍របស់គាត់ដែលគាត់មានយ៉ាងរំភើប Say something worth hearing. ដូច្នេះសូមនិយាយនៅអ្វីដែលស័ក្តិសមដែលគេគួរតែស្ដាប់ Don't just talk about ridiculous things all the time. សូមកុំនិយាយពីអ្វីដែលវាខ្លាំងពេកឬក៏វាបាទ
I love good humor. Don't get me wrong. I like jokes. I have a joke right now, but I'm not going to tell you. But make sure that you have meaning in your conversations as well. How do we do this? It says in the Bible, speak the truth in love. And this makes us become the full body of Christ. What does that mean? When the truth is being honest. You don't just say, oh, you look so nice, but they have an ugly booger in their nose. You don't do that. But you speak the truth in love. You say, hey, excuse me. I noticed you have something right here. And like 3 of you are checking your noses right now. No, I said some of them are checking their noses when I say it. Speak the truth in love. This means that we see what is true and we let them know it. I have some good friends in my life. And they say really tough things to me. But when they say these things to me, it makes me laugh. Because I'm so happy that they tell me the truth. And they say it in such a nice way. That makes my heart open to them. Do you speak this way? What conversation comes out of your mouth? Is it truth? Is it with love? Or is it hurt? And you're trying to argue with them. Sometimes we want to fight. Hey, you need to do this. Hey, you need to do that. And I know maybe it's not you, it's just me. But what comes out of your mouth? Is it a fight? Or is it a friend? The truth in love is a friend you can trust. And when we do this, it builds each other up. The right words will build them up. When people walk away from you, do they feel built up? Do they feel power to do things? Or do they feel weak and empty? You know, sometimes we do this. I'm including myself. And when I speak in a wrong way and I break somebody down, I regret everything I did. But when I say the right words and I encourage them, I feel amazing. Because this is the way God made us. To build each other up. It says in the Bible to build each other up through encouragement. In 1 Thessalonians 5:11, it says, build each other up through encouragement. When we build each other up, we can see each other getting stronger. Because we speak and we share what is good. The devil, he speaks what is bad. Our sin and our mistakes point to what is bad.
បាទអំពើបាបនិងកំហុសរបស់យើងតែងតែផ្ដល់នៅអ្វីផ្ដោតទៅលើអ្វីដែលល្អ But God, He points to what is good. ប៉ុន្តែព្រះអង្គចង់ទាំងអល់បង្ហាញយើងទៅលើអ្វីដែលល្អ And He shares what is good. ហើយព្រះអង្គចែករំលែកមកយើងនៅអ្វីដែលល្អ I would love for us to be people that share the good. ខ្ញុំចង់ឲ្យឃើញយើងទាំងអស់គ្នាចែករំលែកនៅអ្វីដែលល្អ And it doesn't mean you always share the positive things. មិនមែនមានន័យថាបងប្អូននឹងចែករំលែកតែអ្វីដែលវិជ្ជមានរហូតទេ But your focus is the good things. ប៉ុន្តែអ្វីដែលបងប្អូនចង់នាំឬក៏ចង់ឲ្យគាត់ផ្ដោតឃើញគឺអ្វីដែលល្អ There's enough bad things in the world. We don't need to focus so much on them. បងប្អូនអើយមានចំណុចអាក្រក់ជាច្រើននៅក្នុងពិភពលោកនេះដែលយើងមិនចាំបាច់ផ្ដោតលើវាទេ But God does good things. ប៉ុន្តែព្រះអង្គទ្រង់ធ្វើអ្វីដែលល្អ And when we sound like this, ហើយប្រហែលជាអាចបែកជាងជាបែបនេះ when we focus on what God's doing, នៅលើពេលយើងផ្ដោតទៅលើអ្វីដែលព្រះអង្គកំពុងតែធ្វើ we begin to feel the blessings come into our heart. យើងចាប់ផ្ដើមទទួលថាយើងទទួលបានព្រះពរចូលក្នុងដួងចិត្តយើង So no matter who you are, ទោះបីជាបងប្អូនជាអ្នកណាក៏ដោយ open your ear, សូមបើកតិច open your mouth បើកមាត់ to listen and speak like God. ស្ដាប់ហើយរៀននិយាយដូចជាព្រះអង្គ But maybe we need to make some changes. ប្រហែលជាយើងត្រូវការផ្លាស់ប្ដូរអ្វីមួយ We need to change the way we think about people. យើងត្រូវផ្លាស់ប្ដូរពីរបៀបដែលយើងគិតចំពោះមនុស្ស Maybe we need to change the focus of our heart. ប្រហែលយើងត្រូវការផ្លាស់ប្ដូរការផ្ដោតនៃដួងចិត្តរបស់យើង And we think, oh, I can change the way I talk without God. ឬក៏ពេលខ្លះយើងថាអូខ្ញុំអាចផ្លាស់ប្ដូររបៀបដែលខ្ញុំនិយាយដោយគ្មានព្រះ It doesn't work. វាអត់ដំណើរការទេបងប្អូន Because you only have yourself. ពេលនោះបងប្អូននឹងធ្វើតែខ្លួនឯងជួយតែខ្លួនឯង To do this right, we need God's help. ដើម្បីធ្វើការនេះឲ្យត្រឹមត្រូវយើងត្រូវការជំនួយដែលមកពីព្រះ I cannot listen and speak correctly without God's help. ខ្ញុំមិនអាចស្ដាប់ហើយនិយាយចេញពាក្យដែលត្រឹមត្រូវបើគ្មានព្រះជួយ Because all of us have made mistakes. ព្រោះតែយើងទាំងអស់គ្នាបង្កើតកំហុស But it's God who can give us the right way. ប៉ុន្តែព្រះអង្គគឺជាព្រះដែលផ្ដល់ឲ្យយើងនៅផ្លូវដែលត្រឹមត្រូវ Let's stand up. សូមមកក្រោកឈរឡើង And I just want you to focus on God right now. ចង់ឲ្យបងប្អូនបានផ្ដោតទៅលើព្រះអង្គឥឡូវនេះ He's listening to you. ព្រះអង្គកំពុងតែស្ដាប់មកបងប្អូន